នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ15កើតខែបុស្ឆ្នាំវកអាសស័
ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ គ្រួសារយុវជនស្លាប់ពីការបាញ់ប្រហារនៅខេត្តតាកែវស្នើឲ្យលោកសខេងជួយអន្តរាគមន៍រងមុខឃាតករ អតីតប្រធានគណៈបកប្រឆាំងប្រតិកម្មនឹងលោកហ៊ុនសែនដែលចោទថាលោកមូលបង្កាច់គ្រួសារត្រកូលហ៊ុន ក្រសួងការបរទេសកម្ពុជាកំពុងតាមដានករណីតុលាការវៀតណាម កាត់ទោសប៉ូលីសព្រំដែនខ្មែរឲ្យជាប់គុក 25 ឆ្នាំ អ្នកនិពន្ធសិភើកុមារថាមានការលំបាកមិនសូវទទួលបានការគាំទ្រ រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិសា លោកនេនជីទីមេត្រីគ្រូសាររបស់យុវជនឈ្មោះហ៊ឿនសុយត្រីដែលអាញាធរចុះបង្ក្រាបបទល្មើសគ្រឿងញៀននៅខេត្តតាកែវបាញ់សម្លាប់អំពាវនាវឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែននិងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជួយអន្តរាគមន៍រកមុខឃាតករចំណែកមន្ត្រីអង្គការសង្គមស៊ីវិលការពារសិទ្ធិមនុស្សវិញយល់ឃើញថាករណីបាញ់សម្លាប់ជនសង្ស័យដែលគ្មានអាវុធនៅក្នុងដៃគឺជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរ
ជាមួយនឹងរឿងអាយុធធัวដែលគូមានការស៊ើបអង្កេតនិងរកមុខឃាតករមកទទួលខុសត្រូវក្រុមគ្រួសារយុវជនហ៊ុនស៊ុយត្រីថ្លែងថាការពីល្ងាចថ្ងៃទី8មីនាក្រុមសមត្ថកិច្ចច្រើនអ្នកដែលអះអាងថាខ្លួនគឺជាមន្ត្រីប្រេតអាញានិងមន្ត្រីប៉ូលីសប្រមទ័នខេត្តតាកែវទទួលបន្ទុកចុះបង្ក្រាបគ្រឿងញៀនបានចូលទៅចាប់កូនប្រុសរបស់ពួកគាត់វិញក្នុងនឹងបាញ់សម្លាប់ធ្វើឲ្យបាត់ជនរងគ្រោះពុំមានអាវុធក្នុងដៃយ៉ាងណា
ខុំត្រពាំងត្រាញ់ខាងត្បូងស្រុកសំរោងខេត្តតាកែវថ្លែងប្រាប់អាស៊ីសេរីថានៅវេលាប្រហែលម៉ោង 6:00 ល្ងាចលោកស្រីបានប្រើកូនប្រុសឲ្យទៅបេះស្វាយនៅក្បែរផ្ទះប៉ុន្តែមួយសន្ទុះក្រោយមកស្រាប់តែលឺស្នូកំភ្លើងបានផ្ទុះឡើងយ៉ាងខ្លាំងហើយបានធ្វើឲ្យប្តីលោកស្រីស្ទុះទៅមើលកន្លែងលឺស្នូកំភ្លើងនោះក៏បានឃើញកូនប្រុសដែរប្រើទៅបេះស្វាយបែកក្បាលហូឈាមនិងដៃជាប់ខ្នោះព្រមទាំងមនុស្សមានគ្នា
ប្រុសរបស់លោកស្រីបន្ថែមទៀតថ្វីត្បិតប្តីលោកស្រីអង្វរកយ៉ាងណាក្តីសាច់ញាតិយុវជនតតានេះបន្តថាក្រុមអាជ្ញាធរទាំងនោះមិនបានបង្ហាញភស្តុតាងឬក៏បានរកឃើញគ្រឿងញៀននៅលើខ្លួនកូនប្រុសរបស់លោកស្រីនោះទេលោកស្រីសង្ឃឹមថាលោកហ៊ុនសែននិងលោកសខេងជួយជំរុញឲ្យមានការស៊ើបអង្កេតរកយុត្តិធម៌ឲ្យគ្រូសាលោកស្រីដែលជាពលរដ្ឋសាមញ្ញផង ก็มองเก๋ก็จับมาได้ยังตัวเอาในมาตะแกงมาไปกลางแน่เรียกอาเรียกอย่างเงี้ยใครตะแก้วไอ้ปรุงซ้อนใครตะแก้วไว้ขนาดไหนมันมันคอยได้ยึดกี่เคยมันเห็นได้กับสัมผัสไปยังเต้สมัยจะคนแฟนบนนี้คนแฟนเต้าใครไงนั่งเอาช่วยรอเขาเราว่ายังจะปะทวายังไปเชียร์จนตกแป๊บจำในอุปกรณ์บอกอยู่บนหื่นซวยตรีคือลูกหอมสารีก็ทลายถ้าก้นเพราะบอกลูกมันทรมีนกุมนุ่มจมูกเนี่ยนาลอย ลูกมันทำทาโกนเพราะรบลูกเติร์กบานกระดาษขนอได้มันดอกใจหนุ่มตีถ้วยบัดบานบิงจูนแต่การมันตีเป็ดแคทเพียบากระไดเอาปุกดอกได้นี่บิงเจ้าถ่าเป็ดแคทถ่าขมิ้นละตะเพียบเพียบาลอยนึ่งจมรุ่งอ้อยบิงจูนบรรทอมกันมันตีเป็ดกาละไม้เนื้อพนมปิ้งให้เป็ดเนื้อพนมปิ้งบิงเจ้าถ่าโกนเพราะรบลูกบานสลับแต่หายโดยซาเตอร์กรอบกำเพลิงจำกระบาลกรามสลับตะกี้บรรดาอ้อยทะเลเรือกระบาลใบจอมที่เขาอย่างนั้นโดยเฉพาะ เท่าเลือกกุมเกียนะบองเป็นดีอัตเลียเจ็บบาดเจ็บไม่กระบาดเจ็บกระสมมันนะบองวุฒิอาซีเซริมันอาจสมกับเบาะสายจุ้งวิ่งการในเขตกรรมเลยอยู่บุญชุมหัวหืนซวยตรีปีอาญาทอแคดตะแก้วบานตีในไทยตีดอกมวยมีนาจำนายอาเกเลคาติการในอาญาทอเจ็ดบังกราบกรึงเย็นในกระทรวงมหาดไทยลูกเมฆวีรัตคลายถ่าลูกมันตอนตัวบานสำนมเรืองนี่ในลายตีให้ลูกก็มันตอนดังถ่าตาเพกีนาจีเนคเขา
ជុំវិញការស្លាប់របស់យុវជនឈ្មោះហ៊ុនសុយត្រីនោះដែរដោយសំណឹកមើលអហេតុនឹងស្អប់ស្អាងស្អប់ស្អីសញ្ញាយ៉ាងមូលអហេតុអីក៏កើតចេញពីសំណុំកើតចេញពីការធ្វើប្រហែសឬកើតប្រាំចេញពីជនល្មើសមានអាវុធតបដៃមានសមត្ថកិច្ចចែកគ្នាច្បាស់តែនៅពេលងាប់អ្នកងាប់ដល់ល្ងើមែនទេ អ្នកបាញ់អាងរបស់សមត្ថកិច្ចដឹងទៅហើយក៏មែនដែរចូលលើធ្វើការច្បាប់ព្រឹទ្ធិអពុកម្ដាយយុវជនហ៊ុនសុយត្រីបញ្ជាក់ថាកូនប្រុសរបស់ពួកគាត់ធ្លាប់ជាអ្នកប្រើប្រាស់ត្រាំញៀនដែរប៉ុន្តែបានសន្យាលាឈប់ប្រើប្រាស់វិញអស់រយៈពេលប្រហែលមួយខែហើយពួកគាត់ក៏សង្កត់ធ្ងន់ថាថ្វីត្បិតធ្លាប់ប្រើប្រាស់តែយុវជនហ៊ុនសុយត្រីក៏មិនធ្លាប់ធ្វើការជួញដូរឬលក់ដូរគ្រឿងញៀននោះដែរប្រធានគ្រប់គ្
ដែលមានការប្រឆាំងនឹងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលរហូតបណ្ដាឲ្យស្លាប់ទាំងដែលជននោះគ្មានអាវុធឬកំភ្លើងក្នុងដៃគឺជាបទល្មើសឃាតកម្មដោយចេតនានិងត្រូវប្រឈមមុខចំពោះផ្លូវច្បាប់ហើយជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរ ការពីធម្មមានរូបវាតតែអ្នកនឹងកំភ្លើងកំភ្លើងទៅកំភ្លើងទៅកំភ្លើងបើមិនបាញ់គេបាញ់បើសំបីតែត្រឹមប្រើកបិតឬក៏ដបងមិនទីការថាធម្មមានរូបទេគាត់សិនជាជនដែលស្លាប់នឹងគាត់គ្មានអ្វីទៅទៀតអានឹងវាគិតតែវារឹតតែបាត់មនុស្សធ្ងន់ធ្ងរឪពុកម្ដាយយុវជនហ៊ុនសុយត្រីថ្លែងថាដោយសារពួកគាត់ជាពលរដ្ឋសាមញ្ញមិនយល់ដឹងច្រើនដូច្នេះមិនទាន់គិតគូរដាក់ពាក្យប្តឹងទៅស្ថាប័នណាមួយដើម្បីស្វែងរកយុត្តិធ
chop sub group sun. Knumrik vinyu, asisirei, pnumping. But that don't ទូអៃដល់ល្បីឈ្មោះទាំងពីររូបគឺលោកហ៊ុនសែននិងលោកសំរៀងស៊ីនៅតែឆ្លើយឆ្លងគ្នាពេញឆាកនៅឡើយអតីតប្រធានគណៈបកប្រឆាំងប្រតិកម្មចំពោះការចោទប្រកាន់របស់លោកនាយករដ្ឋមន្ត្រីដែលថាលោកសំរៀងស៊ីបាននិយាយមិនល្អពីក្រុមគ្រួសារត្រកូលហ៊ុនប្រតិកម្មនេះកើតឡើងក្រោយពេលដែលលោកហ៊ុនសែនថ្លែងជាសាធារណៈដោយចោទប្រកាន់ថាលោកសំរៀងស៊ីបានបរិហារគេក្រុមគ្រួសាររបស់លោកដែលមិនអាចទទួលយកបានហើយទាមទារឲ្យអតីតមេបក
ប្រធានគណៈបកប្រឆាំងបានបដិសេធការចោទប្រកាន់របស់ប្រធានគណៈបកប្រជាជនកម្ពុជាថាពុំមានជាការពិតឡើយហើយចាត់ទុកជំហររបស់លោកហ៊ុនសែនទៅពេលនេះថាជាការប្រឌិតរឿងរ៉ាវខុសពីការពិតដើម្បីមូលបង្កាច់រូបលោកទៅវិញក្នុងបំណងកំទេចជីវិតនយោបាយរបស់គណៈបកប្រឆាំងប៉ុណ្ណោះប្រតិកម្មរបស់លោកសំរងស៊ីនេះធ្វើឡើងប្រមាណមួយសប្តាហ៍ក្រោយពេលលោកហ៊ុនសែនថ្លែងជាសាធារណៈ ដោយចោទប្រកាន់លោកសំរងស៊ីថាបានដើរនាយកក្រក់ពីក្រុមគ្រួសាររបស់លោកអតីតប្រធានគណៈបកប្រឆាំងដែលធ្លាប់វិរិយគុណរដ្ឋាភិបាលមិនសំចៃមាត់បានសរសេរនៅលើបណ្ដាញសង្គម ទំនោរជាអតីតមេបកប្រឆាំងរូបនេះចង់សម្ដៅឲ្យលោកហ៊ុនសែនដែរអតីតមេបកប្រឆាំងដែលហុំព័ទ្ធទៅដោយបណ្ដឹងជាច្រើនសំណុំរឿងបានហៅការចោទប្រកាន់នេះថាជាមេដឹកនាំដែលមានចរិតមិនថ្លៃថ្នូរមិនគិតគូរដល់ខ្សែបញ្ហាប្រទេសជាតិផ្ទុយទៅវិញពូកែចំណាយពេលលួចស្ដាប់និងថតសម្លេងគេយកតកាតតក្នុងបំណងតែម្យ៉ាងគឺដើម្បីលាតត្រដាងរឿងឯកជនរបស់អ្នកដទៃលោកសំរងស៊ីបន្តថាបើទោះជាដឹងថាទោះរឿងនោះជារឿងដែលកំពេកកំព
ลูกบรรดาท่าบาอันดับเมย์ปะประชังนี่บานเลียชกต่อเฮ้ยแฮดโดยมันได้เนาบรรดาชีเรจีเรโจกไก่กาเต้ขนมนโยบายในเตี๋ยท่านได้กดเชื่อมหรือเปล่าเกราะแม่นหรือเปล่าจำบานท่าชนังหน้ากรอบน้องสลับเชื่อชื่อรู้เหมือนใครบุกเลยจำยัยพนังอายุเลยจำบานเดียจังรู้เนื้อมันตกหนังเกี้ยหนังไอ้ยี่เลยจ่าใจจ่ายเนื้อมาวุ่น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 เลยมันแบบใกล้เนื้อเตรียมกันมั้งเจ้าตัวนึงเรื่องราวดอยจำรองจำระหนึ่งตุ่มนวดภายในนโยบายนี่ การปิดท้ายที่ประมวยมีเนียกับลองเตาในได้ประมุขรัฐบาลจอดประการลูกซ้ำเรื่องที่ท้าจิ้มเหมือนลูกเหมือนสมองตรองจับได้ชวนเชิงหนึ่งเหมือนคอไอปีกับบัตรหมกปีประมาณหนูลาวิได้ลูกผมอายลึกเลยอย่าบานเตะจุ่มปุ๊เรื่องนี่เพราะแต่การรบหลวงนิยรัฐมนตรีนี่ขนมปิดที่ใจทิ้งยาบัตรนกกอบไปหลวงคุณแสนมันแจ้งจำโหท้าลูกมันได้คลายอย่าหน้าต่างอ้อตัวเลงขนมรูปเพียบนากระดอยตากับเรียมรบประเทียงกระดาปะการลำไส้นี่มันเติมลูกซ้ำเรื่องที่ปนโนตี้
ក៏ប៉ុន្តែលោកហ៊ុនសែនបានប្រមានដូចគ្នានេះរហូតដល់ឪពុករបស់លោកសំរងស៊ីថែមទៀតផង សុំ 5 កុំថារាំងស៊ី 1 មក 100 រាំងស៊ី ហើយហៅទាំងខ្មោច សំរីដែលជាឪ លោកឯងក្បត់ទៀត មកទៀតក៏ហ៊ុនសែនមិនខ្លាច សុំ 5 ទៅលោកឯង ខ្ញុំមិនដែលចេះខ្លាចណាទេ មកជីវិតរបស់ហ៊ុនសែន ទំនាស់ផ្នែកនយោបាយ ដែលបង្កើតទៅជាជំងឺដ៏រ៉ាំរ៉ៃទៅហើយនៅពេលនេះ គេសង្កេតឃើញថា កាត់ឡើងនៅពេលបកប្រឆាំងតែងព្យាយាមបង្ហាញទីបញ្ហាដែលបកកាន់អំណាចចង់លាក់លៀមផ្ដើមចេញពីរឿងមិនទទួលស្គាល់លទ្ធផលឆ្នោតកាលពីឆ្នាំ2013រហូតបង្កើតបានច្បាប់ស្ដីពីកោជបថ្មីដល់ជំរងជំរះហើយបន្ទាប់មកការខ្វែងគំនិតគ្នារឿងរបស់បង្គោលនៅតាមព្រំដែនរហូតបង្ខំចាត់ឲ្យរដ្ឋាភិបាលស្នើផែនទីមកផ្ទៀងផ្ទាត់ថែមទៀតផងចុងក្រោយលោកកម្មសខាត្រូវសមាជិកសភាពីខាងបកកាន់អំណាចបោះឆ្នោតទម្លាក់ចេញពីអនុប្
ปัจจุบันนี้ประเทศกาญจน์ปะประชังดักโกกแทนเตียพงปัญหาการในสมองสมานจีนนี่นอกในที่จงกรอยฉบับสไตล์ปีปะนโยบายบ้านบังคอมจัดในโลกซอมเรียนซีเตาเลียชอปปี้ประเทศปะเตียงเหมือนอหาไหลสลอเปลไอกระซาซอนเดเนียเจ็บบกโกลปีคางปะประชังเตาบ้านใบเทียเจ็บบรรทบรรทบแทนเตียพงชุมวิญญาณนี่ เนี่ยความเมื่อปีการวิวัฒน์พฤติการนโยบายในการไปเชี่ยลูกบันเดลลามองไห้ถลอกเลือกลางท้าโดยซาสัมเพียนนโยบายถ้วยปักปอนรอประป้อนยุติทว่าจังมูลขนมเปตุลาการมันอายทัดเอาโดยไอกิริบาลปัญหานี้นึกจุ่มรุ่งอ้อยสังคมคลายเชี่ยสังคมได้สมบูรณ์ต่อโดยอำเภออายยุติทว่าลูกท่านเนี่ยตัวทมอบะปีเพียบลมเอียงนี่คือเจียโปรดมาจากชนาวขยมมอมันนีรัฐอาซีเจรัยพนมเปิง ประชีสหกุมนคุมดองกำบัดสรกสันดานไข่กมพงทุ้มบัญชีทาประชีสหกุมมวยจำนวนกมพงโรงกากัดตุนเตรียมยกได้ดำดมน้ำหนึ่งกัดยกเชือดฟืออาชีวกรรมเจดามปัญหานี้ประชีสหกุมมีนกระไดบารอมทาประสันบัตมีนกาจูรวมตุกสกัดปีอัญญาโทเปียปอนเอาเมียนประเสริฐเพียบเตวิสนาประชีสหกุมอายหนึ่งวินิจเจจิมันคาน ซูมิจูนลูกเดนิ้งสลับสกิเลริการบอลลูกสดสกปรัตนาอัมพีเรียงนี้ไพรสหกุมมวยจำนวนนักคมดองกับบัตรโดยเชียร์ไพรสหกุมกบาลโอตะกงไพรสหกุมกบาลโอทนงกุมพงรองกากับโรงเรียนปีสำนักปวารมอกปีดับบอลเซนเซนพร้อมแต่งครมจนละเมื่อจีดันสกามาเพียบกับโรงเรียนยกได้ทั่วจำการนักกับยกเชิดทมทมในดับบอลไพรสหกุมพิจารณ์ทั่วลางเนเปอร์รัสเซียลนั่งเนเปอร์ยกได้ทั่วไอประเชียสหกุมปิบะทนงกาตุสการอนุประเทศไพรสหกุมกบาลโอตะกงลูกกำเชนเมียนประสัทธา สกามาเพียบกับโรงเรียนยกได้ดำดำน้ำคือการเมียนเตียงในขนมดับบอลไพรสหกุมหนึ่งกลายดับบอลไพรสหกุมลูกมันต่อท้าสกามาเพียบกับโรงเรียนได้ไพรสหกุมมวยจำนวนคือดับใบยกได้จะลูกมันต่อไอปอร์รับเซย์หรือลูกไอหมุนไตรอัญญาโทษในดับบอลนู่นอกจากเมียนการปลุกเชิดไปบารอมจุกกาบัดมองไปซีจุดตรงเติมที่มันมีซีเป็นมีซีเป็นการจะออกไพรสหกุมกบาลโอตะกงเมียนตุ่มโฮมเชิดใบปอนเฮตาหายกากับโรงเรียน คือการลางตังปิดชนำปีปอนรับประมวยทัวร์ไอเดย์ไพร่รอบรอยตารองกากับบังพลันมันเข้าคะแนนในประเทศไพร่ถากุมกบาลโอทนงในคมดองกับบัตรโลเคียวคัดเมียนประสาทหาไพร่ถากุมนี่เมียนตุ่มโฮมเจ็ดใบปอนให้ตาได้ตราบานบังการลางกาปิดชนำปีปอนดอนก็ร้องกากับบังพลันยกได้ดำดำน้ำได้ให้เนี่ยกับตนเทรียนมวยจำนวนคือเจียสมาชิกไพร่ถากุมมวยนี่แต่มาดองโลกเมื่อขึ้นท้าไปได้ไพร่ได้ร้องกากับโรงเรียนกันลองมกอ้อประหารจีหาสับเพริย กลายเป็นนิบบัลเมื่อกับเชอทมทมในดับบอลไพรสหกุมก่อการเมียนได้โดยกรมจลเมื่อกับยกตัวลูกมันต่อเอาทักกายในกรมหุ่นซีออสิเคนหนึ่งในโรงจักรกายปรามพร้อมแต่งกับยกหมดเฟือเตะสมบัยมุ่ยจำนวนพองอายากรูให้เลยอยากรับรองเลยอยากมีกุศลเลยอยากเออนักเอาเรื่องสมคนก็ลุยโจกับตุกขัดจนมันโรยมันก็ชอบแต่งสัญญาเพื่อไอ้ตุกชอบบ้านฉันดังในชั้นลุยจีประเทศไพรสหกุมกบาลโอทนงระดับบารอมจมพัวไพรเชอร์ได้ในเซซอล แต่บัดปัจจุบันโลกมันอาจดากาดในสาจูบครุฑนาจราจอบะเจิงไฮกอมันอาจดักนอนกำลังจอระบาดไพรสหกุมมันได้ประเทศมันตีปฏิทานคาดกุมพงทมลุกตบกะกระดาอ้างทาสถานเพียบบอลเมืองในรัฐบาลไพรลองคือทอยจ้อจี้มันต้อมันตอมจำนายไพรสหกุมคือมันสัตว์ในกรามกากรุบกรองระบาดมันไพรจุ่มเนียนปฏิทานเตะโปลคือสัตว์ในกรามกากรุบกรองระบาดรัฐบาลไพรเชอร์ไข อาซีสไรมันอาจจะต้องนิคานรัฐบาลไพรเชอร์ไข่กุมพงทมหลุดตบเนตาบานเตในทางไอตีดับมวยมินีดอยตูรสับสลับขี้มันบานอย่างนี้ก็ได้ลุกตบกะกระดาษมันจะทาคางรัฐบาลไพรเชอร์ไข่กบาลคัดคอมยกจะตกดับมังกราบนึงตุกสกัดสกามาพิบกับโรงเรียนใดไพรนังบอลเมื่อกับเชิญนรบอลไพรสหกุมจีโฮไฮไฮโลก็เคยทำเมงกาถอยจอกฉลันปนท้ายสกามาพิบกับโรงเรียนใดไพรมวยจำนวนทัวร์ลังหรือไปยกได้บังก่อการลุ่มบะสำหรับมันไพรจุ่มเนียน
ตัวใบเชียงนี้ก็ได้เนี่ยสำหรับสำรวจเลขาธิการทานบรรลังกาปีไพรลองหลุดเส้นสกเฮงเนินประสาทา ไพรสหกรมในตัวเตียงโปรเตสเมียนจำนวนเจ็ดปรามรอยสหกรมหาสหกรมจิจารันกุมพงรองกากับบังพลายนังเมียนได้ไพรสหกรมคลาสเนซอลตายชั่วโมงหนองเลือกเป็นนี้ไพรสหกรมเชียงสายสับในจุงเวนลำบอนไพรลองกอกุมพงรองกากับบังพลายได้โดยเมียนกาคุกคัดคะแนนเจียประปอนปีสุนทรมนตรีอนุโทมูลฐานนังมนตรีจุ่มเนียนท่านติดพอง ตามไปเตอร์เลือกน้องแต่ยังไม่พลอยฉบับดับบอลสหกรมเปรย์เชอร์คือขัดเลือกน้องการคอนโทรลก่อนรากรมปีรัฐบาลเปรย์เชอร์ในเจตนาธิการบอกส่วนการติดการตามไปเตอร์ยังเคยให้ตั้งปีผลการรัฐบาลเปรย์เชอร์มุมออฟฟิศนี่คือยนต์การนึกอัดดาเมนรัฐบาลเปรย์เชอร์ฮัตโนจิมันเมียนดำเนินการมวยนามวยกู้ก็สมควรตอนโครงการบำเพ็ญตัวนาทีบอกรู้ได้โลกเซนสักเฮนยูร์ทาเรียจะรับทับิบาลก็ใบปอดดอสตำนายดอโปรเจียสหกรมนำใบจัดวิธีการเลยครมจนละเมอ ជាជាងក្រាន់តែរាយការណ៍ទៅមន្ត្រីជំនាញនិងត្រូវផ្ដល់កញ្ចប់ថវិកាមួយចំនួនដល់ប្រជាសហគមន៍សម្រាប់បំពេញការងាររបស់ពួកគេលោកថាប្រសិនបើរាជរដ្ឋាភិបាលពិសេសមន្ត្រីជំនាញមិនព្រមកែទម្រង់ការគ្រប់គ្រងនិងចាត់វិធានការលើមន្ត្រីរបស់ខ្លួនដែលអសកម្មនឹងជាប់ពាក់ព័ន្ធបលល្មើសទេប្រិយសហគមន៍នឹងអាចនៅសល់តែឈ្មោះប៉ុណ្ណោះខ្ញុំបាទសូមសុខប្រាថ្នាអសីសេរីពីខេត្តកំពង់ចាម លោកនៅនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកតំណាងរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សប្រចាំនៅអង្គការសហប្រជាជាតិក្នុងទីក្រុងហ្សឺណែវប្រតិកម្មចំពោះសេចក្តីថ្លែងរបាយការណ៍ប្រចាំឆ្នាំផ្ទាល់មាត់របស់មន្ត្រីការិយាល័យឧត្តមស្នងការនិងអគ្គលេខាធិការនៃអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សថាបានជ្រើសរើសយកតែជ្រុងម្ខាងនៃបញ្ហាហើយលៀបពណ៌
ដំណាងរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សប្រចាំទីក្រុងហ្សឺណែវប្រតិកម្មចំពោះសក្តីថ្លែងការណ៍ផ្ទាល់មាត់របស់អ្នករាយការណ៍ផ្នែកសិទ្ធិមនុស្សនៅឧត្តមស្នងការអង្គការសហប្រជាជាតិថាយកបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាធ្វើជាឧបករណ៍បង្ខូចឈ្មោះរដ្ឋាភិបាលនៅពេលមានការបោះឆ្នោតម្ដងម្ដង ឯកអគ្គរដ្ឋទូតនឹងជាតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំមន្ទីរអង្គការអន្តរជាតិនានានៅហ្សឺណែវលោកណៃសំអល់បានឡើងថ្លែងការណ៍ពីនៅក្នុងសម័យប្រជុំទៀងទាត់លើកទី 94នៃក្រុមប្រឹក្សាសិទ្ធិមនុស្សកាលពីថ្ងៃទី 9 មីនានៅទីក្រុងហ្សឺណែវប្រទេសស្វីសថាសេចក្តីថ្លែងការណ៍ផ្ទាល់មាត់នោះបានមើលរំលងពីការវិវត្តនិងការតាំងចិត្តដ៏សុចរិតរបស់រដ្ឋាភិបាលកម្ពុជាក្នុងការលើកស្ទួយនិងការការពារសិទ្ធិមនុស្សមានជាអាទ
ការពីពេលថ្មីៗនេះអ្នករាយការណ៍ពិសេសផ្នែកសិទ្ធិឯកជនរបស់ក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកជូសេហ្វខាន់ណាតាឈីបានបង្ហាញរបាយការណ៍ជូនក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិការពីថ្ងៃទី8មីនានៅទីក្រុងហ្សឺណែវដោយបានរិះគន់ច្បាប់ឆ្លបយកការដោយជាលបលួចស្ដាប់និងថតសម្លេងរបស់អ្នកដទៃដែលរដ្ឋាភិបាលមួយចំនួនបានបង្កើតឡើងនិងស្នើរដ្ឋាភិបាលនៅជុំវិញពិភពលោកគោរពសិទ្ធិ
ហើយត្រូវបានគេមើលឃើញថាមានចេតនាធ្វើអ្វីមួយទោះបីជាច្បាប់នោះមិនផ្តល់ប្រយោជន៍នៅពេលអនុវត្តជាក់ស្តែងក៏ដោយ
ស្តីពីស្ថានភាពសិទ្ធិមនុស្សរបស់ប្រទេសជាង40នៅទូទាំងពិភពលោកដែលប្រមូលបាន សម្រាប់ស្ថានភាពនៅប្រទេសកម្ពុជាឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលោកZ Naret Al-Hussein គូបញ្ជាអំពីការគម្រាមកំហែងសិទ្ធិសេរីភាពបញ្ចេញមតិរបស់គណៈបកប្រឆាំងនិងប្រជាពលរដ្ឋដោយការប្រើតុលាការក្នុងរយៈពេលមុនការបោះឆ្នោតលោករិះគន់ពីការអនុម័តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលត្រូវអនុម័តដោយរដ្ឋសភាគ្មានការប្រឹក្សាយោបល់ជាសាធារណៈដែលថាច្បាប់នេះអាចត្រូវប្រើសម្រាប់រំលាយគណៈប
ក្នុងសមាគមអាតហុកក៏ត្រូវបានលើកឡើងនៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវដែរចានីងខ្ញុំខែសុណងអាស៊ីសេរីភ្នំពេញ បាទលោកនាយនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសឲ្យដឹងថាក្រសួងការបរទេសកម្ពុជាកំពុងតែតាមដាននិងពិនិត្យករណីតុលាការវៀតណាមកាត់ទោសប៉ូលីសព្រំដែនកម្ពុជាឲ្យជាប់ពន្ធនាគារ២៥ឆ្នាំការឲ្យដឹងដូចនេះបន្ទាប់ពីក្រសួងការបរទេសទទួលព័ត៌មានពីអគ្គកុងស៊ុលកាលពីយប់ថ្ងៃទី៩ខែមីនាពីចំណាត់ការរបស់តុលាការវៀតណាមទៅលើពលរដ្ឋកម្ពុជាលោកប្រាជ្ញរីការព័ត៌មាននេះ មន្ត្រីរដ្ឋាភិបាលអះអាងថារដ្ឋាភិបាលកម្ពុជានៅតែតាមការពីពលរដ្ឋរបស់ខ្លួនទោះនៅកន្លែងណាក៏ដោយអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសន្តិរីឲ្យអាស៊ីស្រីដឹងនៅថ្ងៃទី11ខែមីនាថាជាគោលការណ៍ចំពោះប្រទេសកម្ពុជាដែលមានកិច្ចព្រមព្រៀងបច្ចុប្បន្នជាមួយប្រទេសវៀតណាមដូច្នេះជាគោលជំហររបស់កម្ពុជា នឹងស្នើទៅប្រទេសដៃគូឲ្យបញ្ជូនអ្នកទោសជាពលរដ្ឋខ្មែរមកជាប់ទោសនៅប្រទេសកម្ពុជាវិញប៉ុន្តែលោកថាករណីនេរងពលជ្រអន្តរជាតិភ្នំដិនខេត្តតាកែវលោកឡៃប៊ុនធីលោកមិនតាន់ដឹងថាប្រមុខរដ្ឋាភិបាលគិតគូរយ៉ាងណានោះទេ ជាគឺខាងផ្នែកជំនាញរបស់ក្រសួងការបរទេសកំពុងតែគំនិតពីករណីហ្នឹងគោលការណ៍គណៈប្រធានអាមេរិកអ្នកប្រជាបានជួយយើងតែងតែអនុវត្តអញ្ចឹងប៉ុន្តែតើជាក់ស្ដែងក្នុងករណីលោកឡៃប៊ុនធីនេះក្រសួងការបរទេសនឹងចាត់វិធានការយ៉ាងណាអត់ទាន់អាចជម្រាបជូនបានទេនៅមុនពេលមានការសម្រេចរបស់ក្រសួងការបរទេសតែក្រសួងការបរទេសសម្រេចយ៉ាងម៉េចចាត់វិធានការយ៉ាងម៉េចជាក់ស្ដែងបានខ្ញុំអាចជម្រាបជូនបានពីការសម្រេចជាក់ស្ដែងរបស់ក
ត្រូវបានតុលាការប្រទេសវៀតណាមផ្ដន់ទោសឲ្យជាប់ពន្ធនាគាររយៈពេលមួយខែកក្កដាឆ្នាំ2016ចំណែកអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានប្រាប់ថាករណីនេះរដ្ឋាភិបាលប្រកល់ឲ្យក្រសួងការបរទេសជាអ្នកចាត់ចែងអ្វីផ្សេងពីនេះលោកសំមិនធ្វើអត្ថាធិប្បាយតួយ៉ាងនេះក្តីលោកបញ្ជាក់ថាពលរដ្ឋកម្ពុជានឹងត្រូវទទួលបានកិច្ចការពារគ្រប់ទីកន្លែង បាទវៀតណាមជាកម្មជាតិក៏ប៉ុន្តែនៅក្នុងការងារអន្តរជាតិកម្ពុជាយើងបានចុះនៅក្នុងរដ្ឋធម្មនុញ្ញជាតិជាប្រកខ្មែរទៅទៅទទួលបានកិច្ចការពារដោយរដ្ឋាភិបាលដូច្នេះទីនេះជាកំពុងតែបង្ហាញហើយជាយើងមិនអាចនិយាយតាមប្រតិយ៉ាងមិនបានសាព័ត៌មានរបស់វៀតណាមបានចុះផ្សាយកាលពីថ្ងៃទី7ខែមីនាឆ្នាំ2017ថានីរងច្រកទ្វារអន្តរជាតិភ្នំដិនខេត្តតាកែវលោកឡាយបន្ទី ត្រូវបានតុលាការវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេលមួយឆ្នាំពីបទមនុស្សឃាតនិងប្រាំឆ្នាំទៀតឲ្យចាប់ពីបទលួចលាក់ប្រើប្រាស់អាវុធខុសច្បាប់នៅលើទឹកដីវៀតណាមកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរបានចុះផ្សាយកាលពីថ្ងៃទី10ខែមីនាដោយដកស្រង់សម្ដីរបស់អ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រលោកចិនម៉ាលីនដោយលោកប្រាប់ថាករណីនេះជាបទល្មើសជាក់ស្ដែងនៅបរទេសដូច្នេះមិនអាចធ្វើបច្ចាបានឡើយប៉ុ
ដែលជាជនជាតិវៀតណាមបានដាក់ពាក្យប្តឹងទាស់ទៅសាលាធរទាមទារទម្លាក់ចោលការចាប់ប្រកាន់ ប្រធានការិយាល័យមេធាវីក្រមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿននិយាយថាក្នុងករណីមានការប្តឹងទាស់ទៅសាលាធរបន្ថែមដូចនេះមិនអាចធ្វើបច្ចុប្បន្នឬផ្ទេរអ្នកទោសបានទេតរតែចាប់នីតិវិធីឬសាលក្រមចូលជាស្ថាបពោសិនគាត់សុខចិត្តទទួលប៉ុណ្ណឹងអីចឹងណាឲ្យគណៈសំខាន់ថាឲ្យសារក្រមស្ថាបពោមកចាំមានធ្វើបច្ចុប្បន្នឲ្យមកគុំគ្រឿនទៅខ្វាយវិញករណីស្រដៀងគ្នានេះមួយដែរកាលពីខែធ្នូឆ្នាំ 2016
បុរសជាជនជាតិវៀតណាមម្នាក់ឈ្មោះឃ្វៀនថាញ់ដុងបានធ្វើទារុណកម្មដោយប្រើឧបករណ៍ឆក់មូលកនិងប្រដាប់ភេទបុកលើកុមារកម្ពុជាម្នាក់នៅខេត្តរតនគិរីប៉ុន្តែបុរសវៀតណាមនោះបានរត់គេចទៅប្រទេសវៀតណាមហើយត្រូវបានសមត្ថកិច្ចវៀតណាមចាប់ខ្លួនប៉ុន្តែមកទល់ពេលនេះ គេមិនទាន់ឃើញថាភៀកគីវៀតណាមបានបញ្ជូនជនជាតិវៀតណាមរូបនោះឲ្យមកកាត់ទោសនៅប្រទេសកម្ពុជានៅឡើយទេតែតទៅរឿងនេះទាំងអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងការបរទេសលោកជុំសន្តិរីថាពួកគេមិនបានដឹងរឿងនេះទេខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញ បាលូនៅនឹងជាទីមេត្រីពលរដ្ឋរស់នៅឃុំសំអាងស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងបារម្ភពីការកើនឡើងនៅលបែងស៊ីសងនៅមូលដ្ឋានដូចជាប្រជល់មាន់ដាក់ប្រាក់និងចាក់កន្ទុយលេជាដើមកំពុងកើតមានពេញបន្ទុកដោយកម្រឃើញមានសមត្ថកិច្ចណាចេញមុខបង្ក្រាបឡើយពួកគេក៏សម្គាល់ថាបន្ទាប់ពីកើតមានលបែងស៊ីសងទាំងនោះបញ្ហាអសន្តិសុខមួយចំនួនកើតឡើងក្នុងមូលដ្ឋាន រួមមានករណីប្លន់ចោរកម្មនិងចោរលួចកោះផ្ទះជាដើមលោកម៉ែនសុធារីការព័ត៌មាននេះពលរដ្ឋមួយចំនួននៅខេត្តស្ទឹងត្រែងរិះគន់ខ្លាំងៗពីភាពប្រងើយកន្តើយរបស់សមត្ថកិច្ចរដ្ឋាភិបាលបណ្តោយឲ្យកើតមានលបែងស៊ីសងគ្រប់ប្រភេទនៅមូលដ្ឋានជាអធិពលអាក្រក់ដល់សង្គមនិងសុខភាពសាធារណៈខណៈពលរដ្ឋមួយចំនួនងប់ងល់លបែងនេះរហូតដល់លក់ទ្រព្យសម្បត្តិខ្ចីបុលគេហើយអាចឈានដល់ការកាត់អំពើហិង្សាក្នុងគ្រួសារទៀតផ
ចំពោះល្បែងស៊ីសងច្រើនកន្លែងដែលធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចនិងជីវភាពគ្រួសាររបស់ពលរដ្ឋលោកថាបច្ចុប្បន្នទីតាំងប្រជុំមន់ចល័តនៅឃុំសំអាងមានពី8ទៅ10ទីតាំងលើពីនេះល្បែងកន្ទុយលេខក៏កំពុងរៀបដាលដល់តំបន់ជនបទច្រើនឆ្នាំមកហើយពុំឃើញមានសមត្ថកិច្ចណាបង្ក្រាបឲ្យមានប្រសិទ្ធភាពទេហើយសពថ្ងៃមានអ្នកភូមិជាច្រើនបានឆ្លុះវង្វេងនិងចាក់កន្ទុយលេខរបស់ក្រុមហ៊ុនឆ្នោតវៀតណ
chẳng tới lấy nhà tôi lấy nhà mòn lấy anh nhà kha miết là hốt bò rút to tia miết kha tinh cô yun tập lại pi pon thẻ mồi chẳng chụp bị ông ca chẳng lụa mà không lụa mà pon thẻ mồi chẳng tới lụa mà pon như thế tới ở xã là bảy បរិវត្តរដ្ឋបន្តថាក្រោយពីកើតមានលបែងស៊ីសងនៅប្រមាណឆ្នាំចុងក្រោយនេះអ្នកភូមិមួយចំនួនត្រូវចោលប្លន់កោះផ្ទះយកទ្រព្យសម្បត្តិនិងចោរកម្មកើតមានច្រើនករណីហើយការពីឆ្នាំ2016មានបរិវត្តមួយគ្រួសារត្រូវចោលប្លន់ប្រាក់អស់ជាង2ម៉ឺនដុល្លារនិងត្រូវក្រុមចោលបាញ់ត្រូវរបួសចំភ្លៅរហូតមកទល់ពេលនេះពុំឃើញមានសមត្ថកិច្ចបង្ហាញតម្រុយករណីនេះនៅឡើយ អតិការស្រុកថ្លាបរិវត្តលោកសែមស៊ីថាទទួលស្គាល់ថាពិតជាមានលបែងប្រជល់មន់កើតមានមែនតែការកើតមាននោះធ្វើឡើងដោយការលួចលាក់លោកថាកន្លងទៅសមត្ថកិច្ចធ្លាប់ហៅម្ចាស់ទីតាំងលបែងប្រជល់មន់ធ្វើកិច្ចសន្យាបញ្ឈប់និងអប់រំណែនាំដែរក៏ប៉ុន្តែប្រសិនបើសមត្ថកិច្ចប្រទេសឃើញបុគ្គលណាលេងលបែងស៊ីសងលោកនឹងអនុវត្តច្បាប់ តាមពុតយើងវាផ្សព្វផ្សាយហើយទលំទលាយហើយគាត់យល់ការប្រឈមអាការលបាយហ្នឹងអាលបាយជួលមន់ហ្នឹងខ្ញុំតាមធ្វើរហូតមិនដាច់យើងមិនធ្វើទេប៉ុន្តែវាជួលមកគូអញ្ចឹងទៅរហូតទៅស្វាយយ៉ាងទីនេះជួលមកគូរហូតទៅព្រៃទៅឥឡូវហ្នឹងមានអត់ដែរគាត់នៅមានបន្ទុំទៅនៅរត់លេងតាមព្រៃតាមអីហ្នឹងតាមស្កាតាមអីហ្នឹងគឺមិនមែនមានទីតាំងទៅប្រកាសអីហ្នឹងទេនេះខ្ញុំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រធ្ល
ដែលបានដឹងនេះឲ្យមានប្រសិទ្ធភាពស្របតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពក្រសួងមហាផ្ទៃបានដាក់ចេញគោលនយោបាយភូមិឃុំមានសុវត្ថិភាពតាំងពីឆ្នាំ2009ពលគឺបានណែនាំឲ្យអាជ្ញាធរមូលដ្ឋានរួមគ្នាលុបបំបាត់លបាញ់ស៊ីសងគ្រឿងញៀនការជួញដូរមនុស្សនិងបទល្មើសផ្សេងៗដើម្បីការពារសុវត្ថិភាពប្រជាពលរដ្ឋក៏ប៉ុន្តែមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សខេត្តស្ទឹងត្រែងមើលឃើញថាការអនុវត្តគោលនយោបាយភូមិ
មន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហៅសំអល់ចាត់ទុកការបណ្ដោយឲ្យមានលបែងស៊ីសងគ្រប់ប្រភេទនៅមូលដ្ឋានគឺជាសញ្ញាបង្ហាញពីការបរាជ័យនៃការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់ក្រសួងមហាផ្ទៃនិងបរាជ័យក្នុងការអនុវត្តខ្លឹមសារច្បាប់ស្តីពីលបែងស៊ីសងលោកថាលបែងស៊ីសងពុំមែនកើតមានតែនៅឃុំសំអាងទេគឺស្ទើរតែគ្រប់តំបន់នៅខេត្តស្ទឹងត្រែងជាពិសេសគឺលបែងកតុយលេខកំពង់
ពលរដ្ឋកណ្ដាលនេះនឹងវាចូលទៅក្នុងបញ្ជីរបស់ក្រសួងមហាផ្ទៃដែរវាពាក់ព័ន្ធនឹងឃុំគុំមានសវត្ថិភាពអីចឹងណាអញ្ចឹងបើសិនជាគាត់មិនធ្វើហើយធ្វើដូចលេងៗអញ្ចឹងវាធ្វើឲ្យគាត់បញ្ជានឹងវាដូចជាបរាជ័យច្បាប់ស្ដីពីបង្ក្រាបលបែងស៊ីសងឆ្នាំ1996មាត្រា5ចែងថាចំពោះអ្នកបើកកន្លែងលេងលបែងស៊ីសងអ្នកកាន់កាប់លបែងស៊ីសងអ្នកចាត់ចែងនិងភ្នាក់ងារស៊ីសងត្រូវផ្ដន្ទាទោសពីនៃជា
ហើយងាកមកបញ្ហានៃកិច្ចខិតខំឲ្យមានទម្លាប់អានវិញម្ដងអ្នកនិពន្ធសិភៅសម្រាប់កុមារថាការផលិតសិភៅសម្រាប់កុមារមានការលំបាកច្រើនតែទទួលបានការគាំទ្រតិចតួចការលើកឡើងនេះធ្វើឡើងក្នុងការតាំងពិព័រណ៍សិភៅក្នុងថ្ងៃទិវាអំណានជាតិលើកទី2ក្រោមប្រធានបទ អានដើម្បីភាពសុខដុមនៃជីវិតដែលរៀបចំឡើងដោយក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី11ខែមីនានេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរដ្ឋាក្រុមអ្នកនិពន្ធចាត់ទុកថាសិភើកុមារគឺជាមូលដ្ឋានគ្រឹះសម្រាប់កុមារដើម្បីបណ្ដុះទម្លាប់កុមារនៅក្នុងការអាននៅថ្ងៃខាងមុខរបស់ពួកគេប៉ុន្តែការផលិតសិភើបែបនេះកំពុងជួបការប្រឈមមួយចំនួននៅពេលដែលជាលោកនៅលើទីផ្សារ ជាអ្នកនិពន្ធសិភើសម្រាប់កុមារជាឯកជននិងជាមន្ត្រីរាជការផងនោះអ្នកស្រីហេងដារីថ្លែងថាការផលិតសិភើសម្រាប់កុមារគឺជាមុខរបរដែលអ្នកស្រីស្រឡាញ់និងដោយសារតែអ្នកស្រីធ្លាប់ជាអ្នកបោះពុម្ពផ្សាយអ្នកស្រីថាការផលិតសិភើសម្រាប់កុមារត្រូវគិតទៅលើចំណង់ចំណូលចិត្តខ្លឹមសារប្រភេទពុម្ពអក្សរទំហំពណ៌ប្រភេទសន្លឹកសិភើនិងរូបរាងរបស់សិភើទៀតផង ជានិតទៀតអ្នកស្រីគឺជួបការលំបាកខ្លាំងនៅក្នុងការស្វែងរកគំនិតនិងជាងគំនូរជាដើមអ្នកស្រីបន្ថែមទៀតថាការផលិតសិភើសម្រាប់កុមារនីមួយៗគឺត្រូវចំណាយពេលវេលាច្រើនគិតចាប់តាំងពីពេលចាប់ដើមរហូតដល់ចេញជាសិភើយកទៅលក់នៅលើទីផ្សារចំពោះបងចេញដំបូងយើងបើដើរលក់តាមអាណាគេអាណាគេខ្លះគេយកឲ្យសិភើកុមារព្រោះលក់ដាច់តែអាណាគេខ្លះគាត់ទទួលយកលក់ប៉ុន្តែរឿងលុយវាយ៉ាប់ប៉ុន្តែអាណាគេណាគាត់ទទួលយកលក់ប៉ុន
ជនថៃមួយទៀតគាត់អត់យល់ថាសភៅយើងធ្វើសភៅកូនក្មេងហ្នឹងសភៅមួយម៉ាត់មួយម៉ាត់គាត់ស្រីថាថ្លៃហ្មកក្បាល 7 ឆ្នាំសិភើសម្រាប់កុមារបានចំនួន 5 ក្រុមមានសិភើសម្រាប់កុមារអាយុក្រោម 1 ឆ្នាំសិភើសម្រាប់កុមារដែលចេះអានច្រើនសិភើបែបកំសាន្តនិងសិភើបែបល្បែងសិក្សាអ្នកនិពន្ធសិភើសម្រាប់កុមារម្នាក់ទៀតគឺកញ្ញាកែមលីហៀងថ្លែងថាការងារមកចាប់យកអាជីពជាអ្នកនិពន្ធសិភើសម្រាប់កុមារនេះគឺដើម្បីចែករំលែកគំនិតនិងទស្សនៈដែលកញ្ញាចង់ផ្ដល់ទៅឲ្យកុមារនិងយុវជន កញ្ញាកែមលីហៀងបន្ថែមទៀតថាកញ្ញាមិនរំពឹងទៅលើអាជីពជាអ្នកនិពន្ធនេះដើម្បីចិញ្ចឹមជីវិតទាំងស្រុងនោះទេដោយសារឥឡូវនេះយើងចង់លក់សៀវភៅក្នុងតម្លៃធូរដើម្បីឲ្យក្មេងគាត់មានទម្លាប់ក្នុងការអានសិនៅពេលដែលគាត់ដឹងអំពីតម្លៃនៃសៀវភៅហើយចាំយើងគិតពិភាក្សាចំណេញតែនៅពេលដែលយើងលក់ក្នុងតម្លៃថោកល្មមដែលគាត់អាចមានលទ្ធភាពទិញពេលដែលគាត់ទិញទៅគាត់អានទៅគាត់ដឹងថាអូសៀវភៅមានប្រយោជន៍ចំពោះគ
ទាក់ទងទៅនឹងបញ្ហាប្រឈមរបស់អ្នកនិពន្ធសិភើខ្មៃមួយចំនួនអ្នកនាំពាក្យរបស់ក្រសួងអប់រំយុវជននិងកីឡាលោករស់សលីនថ្លែងថាក្រសួងគ្រប់គ្រងនិងលើកទឹកចិត្តតាមរយៈការជួយផ្សព្វផ្សាយនិងបំផុសកុមារនិងយុវជនឲ្យស្រឡាញ់ការអានចំពោះថវិកាចំណាយគឺគ្រឹះស្ថានឯកជនឬអង្គការត្រូវរកប្រភពផ្គត់ផ្គង់ដោយខ្លួនឯង ទាក់ទងទៅនឹងការបំផុសគំនិតនៃការអានក្រសួងអប់រំយុវជននិងកីឡាបានបង្កើតទិវាជាតិអំណានដើម្បីពង្រឹងនិងបំផុសគំនិតពលរដ្ឋឲ្យងាកមកស្រឡាញ់ការអានរាជរដ្ឋាភិបាលបានកំណត់យកថ្ងៃទី11ខែមីនាដែលជាថ្ងៃកំណើតរបស់សម្តេចសង្ឃរាជជួនណាត់ជាទិវាជាតិអំណាន នេះជាលើកទី2ហើយដែលក្រសួងអប់រំយុវជននិងកីឡាបានរៀបចំទិវាជាតិអំណាននេះឡើងបន្ទាប់ពីរាជរដ្ឋាភិបាលបានប្រកាសបង្កើតទិវានេះឡើងកាលពីឆ្នាំ2005ទោះយ៉ាងណាក្រុមអ្នកនិពន្ធយល់ថាការបង្កើតទិវាជាតិអំណាននិងការបង្កើតបណ្ណាល័យនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេពួកគាត់អំពាវនាវឲ្យក្រសួងបង្កើតបណ្ណាល័យបន្ថែមទៀតនៅតាមសហគមន៍ដើម្បីផ្តល់ឱកាសឲ្យពលរដ្ឋនៅក្នុងការអាន លោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក
សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរីកាផ្សេងៗពីកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ លោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតតាក់ទងទៅនឹងឧឈានជាតិព្រះមនីវងបូកគោរងការឈូសទន្ទ្រានយកដីនិងកាប់ឈើលក់ជាបន្តបន្ទាប់កសិករនៅខេត្តបាត់ដំបងចែករំលែកបទពិសោធន៍ពីរបៀបដាំដំណាំស្ពៃក្ដោបបានផលល្អប្រជាពលរដ្ឋជិត50គ្រួសារនៅសង្កាត់កូនគ្រៀលក្រុងសំរោង ចោតប្រកាន់កងទាហានថាកំពុងរំលោភយកដីស្រែរបស់ពួកគាត់សូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិសបាទ លោកនាយកជាទីមេត្រីប្រជាពលរដ្ឋនៅឃុំតៃជូអភិវឌ្ឍស្រុកឈូកខេត្តកំពតអះអាងថាព្រៃឈើក្នុងតំបន់ឧទ្យានជាតិព្រះមុនីវងបូកគោស្ថិតក្នុងភូមិសាស្ត្រស្រុកឈូកកំពុងរងការកាប់ទន្ទ្រានយកដីនិងកាប់ឈើលក់ជាបន្តបន្ទាប់ដោយគ្មានចំណាត់ការជាក់លាក់ពីមន្ត្រីបរិស្ថាននិងអាជ្ញាធរពាក់ព័ន្ធនៅតំបន់នោះឡើយប្រជាពលរដ្ឋអំពាវនាវដល់ក្រសួងបរិស្ថាននិងស្ថាប័នពាក់ព័ន្ធជួយអន្តរាគមន៍ទប់ស្កាត់ប
ង់វង់សូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកយ៉ងចន្ទរាអំពីរឿងនេះបើនិយាយពីឧទ្យានជាតិព្រះមនីវង្សបូកគោមនុស្សម្នាភិកច្រើនបានដឹងឬគិតត្រឹមតែភ្នំបូកគោដែលជារមណីយដ្ឋានទេសចរធម្មជាតិតែប៉ុណ្ណោះតាមការពិតឧទ្យានជាតិមួយនេះមានផ្ទៃដីទំហំជាង 150,000 ហិកតាស្ថិតក្នុងភូមិសាស្ត្រខេត្តកំពតខេត្តព្រះសីហនុនិងខេត្តកំពង់ស្ពឺហើយបើមិនមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋនៅមូលដ្ឋាននោះទេក៏ប្រហែលជាមិនមាននរណាម្នាក់អាចដឹងអំពីបទល្មើសឧក្រិដ្ឋនានាដែលកើតមានឡើងក្នុងតំបន់ឧទ្យានជាតិដ៏ធំមួយនេះបានដែរចំការស្វាយវាលល្វឹងលាតសន្ធឹងលើផ្ទៃដីជាច្រើនហិកតាត្រូវបានគេដាំដុះត្រួតស៊ីគ្នានិងនៅពីខាងក្រោយបង្គោលព្រំប្រទល់នៃឧទ្យានជាតិព្រះមនីវង្សបូកគោបង្គោលដែលហ៊ុំព័ទ្ធដោយស្មៅនិងព្រៃស្វាយចុះកាលបរិច្ឆេទថ្ងៃទី1វិច្ឆិកាឆ្នាំ1993នេះស្ថិតនៅភូមិតាជូអន្លង់ក្មេងលេងស្រុកឈូកខេត្តកំពតលោកយ៉ាមសំអូនគឺជាប្រជាពលរដ្ឋម្នាក់ដែលរស់នៅក្នុងភូមិតាជូអន្លង់ក្មេងលេងទីដែលមានការរុករានទន្ទ្រានដីឧទ្យានជាតិពីសំណាក់អ្នកមានលុយនិងមានអំណាចលោកថ្លែងថារយៈពេលជាង10ឆ្នាំកន្លងទៅនេះតំបន់ឧទ្យានជាតិព្រះមនីវង្សបូកគោនៅភូមិសាស្ត្រស្រុកឈូកខេត្តកំពតបានរងការកាប់បំផ្លាញព្រៃឈើនិងរុករានទន្ទ្រានយកដីជាបន្តបន្ទាប់លោកថាមន្ត្រីបរិស្ថានបានចុះទប់ស្កាត់ដែរតែសកម្មភាពនេះហាក់មិនសូវមានប្រសិទ្ធភាពប៉ុន្មាននោះទេត្បិតមន្ត្រីបរិស្ថានខ្លះទទួលបានផលពីការរុករានទន្ទ្រានយកដីនេះធ្វើឲ្យពួកគេប្រងើយកន្តើយមិនចាត់វិធានការមើងម៉ាត់ចំពោះជនល្មើសឡើយសពថ្ងៃខ្ញុំដើរឃើញខ្ញុំចង់ទៅហូរយំតែវាស្ដាយហើយធម្មជាតិដែលប្រឹងដុះឡើងហើយយើងមិនផ្លាញវាស្ដាយមែនទែនតែខ្ញុំគ្មានសិទ្ធិគ្មានអំណាចទេហាមឃាត់វាមិនបានការទប់ស្កាត់ដូចគ្មានទៅមុខសោះនិយាយហើយតែនិយាយធ្វើហើយធ្វើប៉ុណ្ណឹងនៅតែអស់ព្រៃឈើនៅតែអស់អញ្ចឹងបរិស្ថានគាត់ដូចថាគាត់ទប់ស្កាត់ដែរប៉ុន្តែទប់ស្កាត់តាមយ៉ាងម្យ៉ាងថាបើមានតម្លៃឬគាត់គាត់ទប់ស្កាត់បានណាខ្ញុំចង់ថាអំពាវនាវដល់រដ្ឋាភិបាលសូមឲ្យបិទការកាប់ណាកាប់កំទេចមកផ្លែងព្រៃឈើមកសំបិតពីថ្ងៃនឹងទៅព្រោះខ្ញុំសោកស្ដាយណាស់ព្រោះយើងដាំមិនបានកើតព្រៀនទេក្រៅពីការទន្ទ្រានយុគដីការកាប់ឈើក៏ជាបទល្មើសដែលបានកើតឡើងនិងកំពុងរីករាលដាលក្នុងតំបន់ឧទ្យានជាតិព្រះមនីវង្សបូកគោដែរបុរសម្នាក់ដែលកំពុងបរទេសឡើងភ្នំដើម្បីដឹកឈើថ្លែងថាលោកបានប្រកបរបរជាអ្នកស៊ីឈ្នួលដឹកឈើចុះពីភ្នំក្នុងតំបន់ឧទ្យានជាតិនេះជាង10ឆ្នាំមកហើយហើយការកាប់ឈើនៅតំបន់នោះកើតមានជាប្រចាំលោកថាថៅកែឈើបានជួលមនុស្សឲ្យឡើងលើភ្នំដើម្បីកាប់និងជ្រៀកឈើជាចម្រៀកចម្រៀកហើយជួលពួកលោកឲ្យដឹកឈើទាំងនោះចុះពីលើភ្នំដោយក្នុង1ម៉ែត្រគីបពួកលោកទទួលបានថ្លៃឈ្នួល700,000រៀលលោកថាអ្នកស៊ីឈ្នួលកាប់ឈើនិងដឹកឈើក្នុងតំបន់ឧទ្យានជាតិនេះមានច្រើនក្រុមដោយក្នុងមួយក្រុមមួយក្រុមមានគ្នាប្រមាណជា10នាក់ការដឹកឈើដឹកអីនោះដឹកចេញមកពីតំបន់ឈានជាតិអីចឹងហើយតំបន់ឈានជាតិធម្មតាជាតំបន់គេអភិរក្សអីចឹងណាហើយដែលបារម្ភថាខ្លាចមន្ត្រីបរិស្ថានមួយក៏ប៉លិសអីខ្លាចបងខ្លាចដឹងខ្លាចអីប៉ិនបើអត់រស់ស៊ីខាងហ្នឹងយើងអត់ដឹងរមរបរអីបើយើងអត់មានរបរណាបងដឹងណាស់ខាងហ្នឹងតកែគេទនីគេអីចឹងហើយយើងដឹងតែដឹកយើងដឹងតែបោទៅបើគេឲ្យចូលទៅយើងចូលចូលវិញក៏ចឹងដែរគេនៅតាកតងខាងក្រោមអីចឹងគេឲ្យយើងចេញមកយើងចេញមកយើងអត់បារម្ភអីទេយើងដឹងតែដឹកចេញដឹកចូលគេ
ស៊ីកាន់លើគេដែលគេឲ្យចេញចេញគេឲ្យចូលចូលអ្នកដឹកឈើរូបនេះបញ្ជាក់ទៀតថាការដឹកឈើធ្វើឡើងចន្លោះពី7ទៅ10ថ្ងៃម្ដងហើយអ្នកប្រកបរបរនេះមកពីក្រុមទីកន្លែងនៃស្រុកឈូខេត្តកំពតលោកបន្ថែមទៀតថាកាលពីមុនមន្ត្រីបរិស្ថានបានចុះទប់ស្កាត់ការកាប់ឈើនិងដឹកឈើនេះជាញឹកញាប់ក៏ប៉ុន្តែបច្ចុប្បន្នមិនមានមន្ត្រីបរិស្ថានណាចុះធ្វើសកម្មភាពនេះទៀតឡើយ អាស៊ីសេរីបានតាក់ទងប្រធានមន្ត្រីបរិស្ថានខេត្តកំពតលោកសុយធាដើម្បីសុំការបកស្រាយអំពីបញ្ហានេះក៏ប៉ុន្តែលោកថាបើចង់សាកសួរព័ត៌មានលុះត្រាតែមកជួបគ្នាផ្ទាល់លោកមិនចង់ឆ្លើយតាមទូរស័ព្ទឡើយហើយលោកក៏បិទទូរស័ព្ទតែម្ដងចំណែកនាយកខត្តកាល័យនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភាពមិនទាន់ទុកចិត្តចំពោះការលើកឡើងនេះឡើយដោយលោកបញ្ជាក់ថានៅតំបន់ឧទ្យានជាតិព្រះមុនីវង្សបូកគោមានមន្ត្រីបរិស្ថា
ដែលបានបង្កើតនៅតំបន់នោះជាប្រចាំទោះជាបែបនេះក្តីមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានរូបនេះបញ្ជាក់ថាការទន្ទ្រានការកាប់ដីតំបន់ការពារធម្មជាតិនិងការកាប់ឈើក្នុងតំបន់នោះគឺជាទង្វើខុសច្បាប់ដែលអាជ្ញាធរត្រូវមានវិធានការលោកស្នាដល់ប្រជាពលរដ្ឋដែលបានដឹងអំពីបទល្មើសដែលកើតមានឡើងនៅក្នុងតំបន់ឧទ្យានជាតិព្រះមុនីវង្សបូកគោត្រូវរាយការណ៍មកអាជ្ញាធររឬមន្ត្រីឧទ្យានុរក្សដើម្បីអន្តរាគមន៍ដល់ស្រ័យប
ដែលលើនេះគឺយើងកំពុងតែអនុវត្តក្តីកុគនៅការតាមដានស្បក្រាបទុបស្កាត់បទល្មើសដែលជាហេតុថាជាការកាប់រៀនទន្ទ្រានចូលតំបន់ការពារធម្មជាតិឬក៏ការលួចកាប់ឈើឬក៏ការលួចបរបាញ់សត្វហើយជាពលរដ្ឋបើសិនជាលោកដឹងថាមានករណីលួចកាប់រៀនឬក៏លួចកាប់ឈើលោកអាចដឹងអាជ្ញាធរមូលដ្ឋានឬក៏ដឹងមកជំនរៈក្នុងករណីដែលជំនរៈរបស់យើងខ្វះច្បាប់ឬក៏មិនបានដឹង មន្ត្រីអង្គការជាន់ខ្ពស់ផ្នែកសិទ្ធិដីធ្លីនិងធនធានធម្មជាតិនៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកប៉ែនប៊ូណាដែលបានចុះសិក្សាករណីនេះរកឃើញថាការកាប់ឈើនិងការបរៀនដីព្រៃយកធ្វើជាកម្មសិទ្ធិឯកជននៅតំបន់ឧឈានជាតិព្រះមុនីវងបូកគោត្រង់ភូមិសាស្ត្រស្រុកឈូកខេត្តកំពតកើតមានយ៉ាងអនាធបតីលោកថាបើសិនជាសកម្មភាពនេះនៅតែបន្តវិនិច្ឆ័យអធិបុលអាក្រក់ដល់ប្រជាពលរដ្ឋរស់នៅតំបន់នោះ ទីមួយបទល្មើសកាប់លូកដើមឈើផលិតធំៗហ្នឹងអាណាធិបតេយ្យពេញហ្នឹងការកាប់រៀនដីព្រៃដើម្បីយកមកធ្វើកម្មសិទ្ធិក៏ច្រើនដែរពេលខ្លះយើងឃើញមានបកគោលហើយនៅក្រួយបកគោលទាំងដាច់ទទួលផ្នែកត្រូវបានកាប់រៀនតាមតំណែងផ្សេងៗរួចហើយនេះគឺជារឿងខុសច្បាប់ហើយជារឿងការទទួលខុសត្រូវរបស់មន្ត្រីបរិស្ថានព្រោះតំបន់ឧស្សាហ៍គឺខាងបរិស្ថានជាអ្នកទទួលខុសត្រូវហើយបើសិនជាមានរឿងនឹងកើតឡើង អ្នកដែលបានបដិបត្តិឲ្យមានបទអក្រិតកើតឡើងត្រូវតែទទួលទោសទៅតាមច្បាប់បរិស្ថានច្បាប់ព្រៃឈើមន្ត្រីផ្នែកធនធានធម្មជាតិរូបនេះបញ្ជាក់ថាលោកនឹងរៀបចំជាពាក្យបណ្ដឹងអំពីករណីនេះដាក់ជូនតុលាការដើម្បីប្តឹងបុគ្គលល្មើសច្បាប់ដែលហ៊ានកាប់រៀនទន្ទ្រានដីឧឈាននិងអាជ្ញាធរមួយចំនួនដែលពាក់ព័ន្ធនឹងការបណ្ដែតបណ្ដោយឲ្យមានបទល្មើសបែបនេះកើតឡើងលោកថាបទល្មើសព្រៃឈើនិងការបរៀនដីតំបន់ការពារគឺជាប
ដល់ករណីនេះទៅតុលាការដើម្បីកុំឲ្យបទល្មើសបែបនេះកើតមានឡើងសារជាថ្មីទៀត យើងឃើញថាមានការបញ្ញារបស់លោករដ្ឋមន្ត្រីក្រសួងបរិស្ថានក៏ថាគាត់នឹងអនុវត្តទៅតាមច្បាប់អ្វីដែលតាមច្បាប់គឺថាអ្នកដែលប្រព្រឹត្តអំពើល្មើសច្បាប់ត្រូវទទួលទោសតាមផ្លូវច្បាប់អញ្ចឹងបើរកឃើញថាមានពាក់ព័ន្ធជាមួយមន្ត្រីក្នុងការបណ្តែងបណ្តោយឬមានការពាក់ព័ន្ធជាមួយនឹងការបំភ្លៃផ្លែងព្រៃឈើទាំងអស់នោះគឺមន្ត្រីទាំងអស់ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់មានន័យថាក្រសួងបរិស្ថានត្រូវតែធ្
ក្រសួងបរិស្ថានបានធ្វើការពីឆ្នាំ 2004 នឹងលោកបានធ្វើបណ្ដឹងមួយហើយមានការកាត់ទោសដល់ធំមួយរហូតដល់អតីតអភិបាលខេត្តរតនគិរីត្រូវបានប្រន់ទារទោសឲ្យជាប់ពន្ធនាគារដល់ 7 ឆ្នាំហើយទៀតច្បាប់ស្ដីពីតំបន់ការពារធម្មជាតិត្រង់មាត្រា 72 ចែងថាត្រូវផ្ដន់ទារទោសដាក់ពន្ធនាគារពី 5 ដល់ 10 ឆ្នាំ នឹងតូពីនៅជាប្រាក់ពី10លានទៅ150លានរៀលនឹងត្រូវរឹបអូវត្ថុតាងជាសម្បត្តិរដ្ឋចំពោះជនដែលបានកាប់គាស់រុករានដីព្រៃឆ្កាដុតនិងឈូឆាយដីព្រៃដើម្បីយកធ្វើជាកម្មសិទ្ធិនិងជនដែលបានកាប់ប្រមូលនិងកែច្នៃឈើប្រណិតគ្រប់ប្រភេទចំណែកមាត្រា 69 នៃច្បាប់ដដែលនេះចែងថាមន្ត្រីរដ្ឋបាលការពារនិងអភិរក្សធម្មជាតិឬភ្នាក់ងារអធិការកិច្ចឬមន្ត្រីបរិស្ថានរូបណាដែលមានការធ្វើប្រហែសខ្វះការប្រុងប្រយ័ត្ន ឬមិនគោរពទៅតាមបទបញ្ញត្តិនៃច្បាប់នេះត្រូវទទួលទណ្ឌកម្មខាងវិន័យរដ្ឋបាល ឬនឹងត្រូវចោទប្រកាន់ចំពោះមុខតុលាការ
How about Mandra and Lusom commit and net per pret bottlemer? Rejoice some rule car per pret bottlemerni? Put cake or trope on the toad the chin per pret die. Kim Jong Chandara, as he see a recapicat comport. ពីខេត្តបាត់ដំបងប្រជាកសិករមួយចំនួននៅខេត្តនេះចាប់យកដំណាំស្ពៃក្តោបធ្វើជារបរសំខាន់ដើម្បីរកចំណូលដោះស្រាយជីវភាពគ្រួសារដោយមិនចាំបាច់ធ្វើចំណាកស្រុកទៅក្រៅប្រទេសឡើយដំណាំប្រភេទនេះពួកគាត់ត្រូវចំណាយពេលវេលាប្រមាណពី3ខែកន្លះទៅជាង5ខែក្នុងមួយរដូវទើបពួកគាត់ទទួលបានផលហើយដីសម្រាប់ដាំទៀតសោតក៏ផ្ទៃដីទូចល្មមក៏អាចដាំដំណាំនេះបានដែរ លោកឃុំចម្រើនរាយការណ៍អំពីរបៀបដាំដំណាំស្ពៃក្តោបរបស់កសិករនៅខេត្តបាត់ដំបងជួយលោកអ្នកនាងជាទីស្ដាប់ដូចតទៅនេះដំណាំស្ពៃក្តោបគឺជាប្រភេទដំណាំដែលត្រូវការទឹកច្រើនដើម្បីស្រោចស្រពហើយត្រូវមានការថែទាំឲ្យបានជាប្រចាំទើបវាផ្ដល់ផលបានល្អប្រជាកសិករម្នាក់រស់នៅភូមិរហាសួងឃុំព្រៃលួងស្រុកឯកភ្នំខេត្តបាត់ដំបងលោកប៊ុនជាងថ្លែងថាលោកប្រកបរបរដាំស្ពៃក្តោបជាង20ឆ្នាំហើយ ដោយប្រើផ្ទៃដីជាងកន្លះហិកតាអាចរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារហើយធ្វើឲ្យក្រុមគ្រួសាររបស់លោកបានរស់នៅជួបជុំគ្នាដោយមិនបាច់ធ្វើចំណាកស្រុកទៅក្រៅប្រទេសនោះទេមិនដាក់ស្រុកទៅឆ្ងាយឆ្ងាយគឺនៅរ៉ានផ្ទះរស់តែផ្ទះហ្នឹងឲ្យតែតម្លៃទៅនាំប្លាយប្លុកហ្នឹងវាបានកើនតម្លៃ កសិករវ័យ43ឆ្នាំរូបនេះពន្យល់ពីរបៀបដាំស្ពៃក្តោបថាការដាំស្ពៃក្តោបចែកចេញជាពីរដំណាក់កាលសំខាន់ គឺការសាបកូនក្នុងការដកកូនស្ពៃយកទៅដាំលោកប៊ុនជាងពន្យល់ថាដំណាក់ការសាបកូនមុននឹងបងត្រូវភ្ជួរដីហាលទុកពី2ទៅ4ដងដោយប្រើរយៈពេលប្រមាណពី3សប្តាហ៍ទៅ1ខែលោកបន្តថានៅពេលសាបកូនត្រូវសាបវានៅពេលរសៀលដោយធ្វើរងទទឹងប្រមាណពី7ទឹកទៅ7មួយម៉ែត្រលោកបន្ថែមថាមុននឹងសាបកូនត្រូវដាក់ជីលាមកគោរោយនៅលើថ្នាល រួចយកក្របស្ពៃទៅសាបម្ដងមួយក្របនៅលើថ្នាលដោយទុកចន្លោះឃ្លាតពីគ្នាប្រមាណ3ខ្នងដៃនៅពេលសាបក្របស្ពៃហើយត្រូវចាក់ទឹកពីលើឲ្យសើមរួចគ្របចំបើងឬសម្ពុតស្បែកចំនួន1សប្តាហ៍លោកបន្តថាអំឡុងពេលសាបនេះត្រូវចាក់ទឹកវាឲ្យបានរៀងរាល់ថ្ងៃហើយត្រូវបាញ់ថ្នាំសម្លាប់សត្វល្អិតឲ្យបានពី2ទៅ4ដងរហូតដល់ដកកូនស្ពៃយកទៅដាំរយៈពេលប្រមាណ1ខែ ទេសានគឺយើងស្រោចទឹកឲ្យចោលនៅរងកូនហ្នឹងឲ្យចោលឲ្យដកមកឲ្យល្អហើយកុំឲ្យមានដាច់ឫសស្បៃឫសអីឲ្យមកទាំងកសុំដូចទៅយកទៅដាំទៅវាមិនសូវសឡំដល់ល្អលោកបន្តថានៅពេលដកកូនស្ពៃយកទៅដាំត្រូវភ្ជួរដីហាលវាពី3ទៅ4ដងក្នុង1ខែហើយត្រូវធ្វើរងទទឹងប្រមាណ1ម៉ែត្រដោយទុកចន្លោះពីផ្លូវដើរពីរងមួយទៅរងមួយប្រមាណ7ទឹក លោកពន្យល់ពីរបៀបដាំស្ពៃក្តោបថាត្រូវដាំវានៅពេលរសៀលទើបល្អព្រោះអាកាសធាតុមិនក្តៅខ្លាំងពេកដោយជីករណ្ដៅតូចល្មមអាចដាក់កូនស្ពៃបានហើយទុកចន្លោះពីគុម្ពស្ពៃមួយទៅគុម្ពស្ពៃមួយប្រវែង40សង់ទីម៉ែត្ររួចលាយលាមកគោជាមួយជីអ៊ុយរ៉េដាក់ក្នុងរណ្ដៅហើយចាក់ទឹកឲ្យបានសើមលោកបន្តថាក្រោយពីដាំស្ពៃហើយត្រូវចាក់ទឹកឲ្យបានរៀងរាល់ថ្ងៃដើម្បីស្ពៃលូតលាស់បានល្អវិធីសាស្ត្រគឺបាញ់ថ្នាំ
ចូលបាញ់ឆ្នាំថែមើលមានសัตว์មានអីទៅពីថ្ងៃឬ3ថ្ងៃបាញ់ម្ដងក៏តាមមើលសัตว์ណាយើងថែធូនវាមើលដិតដល់រងថ្ងៃមានពេលថ្ងៃស្វីលោកមិនថែមថាក្រោយពីដាំស្វីបានកសិករនៅខុំព្រៃលួងម្នាក់ទៀតលោកក្រៃខូនថ្លែងថាដំណាំស្វាយក្តោបត្រូវការថែទាំខ្ពស់តាំងពីដាំរហូតដល់ប្រមូលផលលោកបន្តថាបើទោះជាដំណាំមួយនេះត្រូវការថែទាំនឿយហត់ខុសពីដំណាំផ្សេងៗក្តីក៏ប៉ុន្តែចំណាយផ្ទៃដីតូចល្មមហើយទទួលបានផលច្រើនលោកបន្តថាលោកដាំស្វាយក្តោបលើផ្ទៃដីជាងកន្លះហិកតាដាំបានចំនួន 30,000 ដុល្លារដោយមិនគិតពីការចំណាយកម្លាំងមនុស្សបីនាក់នោះទេចំណាយទិន្នផលដែលទទួលបានក្នុងផ្ទៃដីជាងកន្លះហិកតានេះគិតជាមធ្យមប្រមាណពី 30 ទៅ 40 តោនចំពោះរដូវត្រជាក់
ដែលពេលដែលយើងហត់ខ្លាំងគឺពេលចាប់ដើមពីដើមទៅទៅពេលដើមទៅរហូតថាជាមួយខែកន្លះដែលនៅនៅខ្លាំងបំផុតគឺមួយខែកន្លះដល់ពេលយើងរៀងក្តោបរៀងម៉ែនមុំហើយយើងអាចបន្ថយបានដែរហ្នឹងបន្ថយបន្ថយអីបាទបន្ថយយើងបន្ថយការបាញ់ថ្នាំហើយនឹងការដាក់ទឹកយើងអាចដាក់ប្រេកប្រេកវាបានយូរ លោកក្រៃខុនបន្តថារដូវដែលដាំស្ពៃក្តោបបានផលល្អគឺរដូវត្រជាក់ចន្លោះពីចុងខែវិច្ឆិកាដល់ខែមីនាក៏ប៉ុន្តែលោកថានៅរដូវនេះភាគច្រើនជួបបញ្ហាស្ពៃចុះថោកហើយលក់ទូទាត់ស្ទើរមិនបានប្រាក់កម្រៃឡើយលោកសង្កត់ធ្ងន់ថាប្រសិនបើស្ពៃក្តោបបានតម្លៃសមរម្យគឺចាប់ពី1000រៀលក្នុងមួយគីឡូក្រាមឡើងក្នុងផ្ទៃដីឈាមកន្លះហិកតានេះលោកអាចរកប្រាក់បានប្រមាណពី2500ទៅ3000ដុល្លារអាមេរិកក្នុងមួយរដូវដោយមិនបាច់ធ្
ហើយប៉ុន្តែវាធ្វើអត់ធ្វើកៅធ្វើច្រើនគឺអត់បានប្រមាណធ្វើខែក្តៅពូសัตว์ក៏សបោក្តៅក៏ក្តៅហើយជូការវាប៉ះពាល់វាភ្លៀងទៀតវាធ្លាក់ដល់ខែភ្លៀងផងដែលតែនេះដល់អាកាសទេបានតែដីទួលតែដីទួលដាំពីមុនត្បូងវាអាចជូការខ្យល់មកវាអាចនេះដែរវាយ៉ាប់ដែរវាមានបញ្ហាច្រើនខែក្តៅ ទោះជាយ៉ាងណាបញ្ហាទីផ្សារគឺជាកត្តាសំខាន់របស់ប្រជាកសិករសប្តាហ៍នេះស្ពេកដោបកំពុងចុះថោកខ្លាំងដោយតម្លៃលក់ប្រមាណ300រៀលក្នុងមួយគីឡូក្រាមតម្លៃនេះកសិករលក់មិនបានប្រាក់ចំណេញឡើយកសិករនៅខុំព្រៃលួងស្នើឲ្យរដ្ឋាភិបាលជួយរកទីផ្សារលក់ស្ពេកដោបក្នុងតម្លៃសមរម្យដើម្បីពួកគាត់បានប្រាក់កម្រៃដោះស្រាយជីវភាពគ្រួសារប្រចាំថ្ងៃដោយមិនបាច់ធ្វើចំណាកស្រុកខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តប
តើតើនឹងកិច្ចការកសិកម្មនេះដែរកសិករប្រមាណ40%គ្រួសារនៅភូមិអូខ្ចៅសង្កាត់គូនគ្រៀលក្រុងសំរោងកំពុងតែមានទំនាស់ដីធ្លីជាមួយនឹងអង្គភាពយោធាដែលនៅក្បែរនោះដែលអូសបន្លាយហើយដែលបានធ្វើឲ្យប្រជាពលរដ្ឋខ្លះគ្មានដីធ្វើកសិកម្មចិញ្ចឹមជីវិតបានគ្រប់គ្រាន់ទេកាលពីរដូវវស្សាឆ្នាំមុនប្រជាពលរដ្ឋជាច្រើនគ្រួសារមិនអាចចូលទៅធ្វើស្រែនៅលើដីរបស់ពួកគាត់ដែលធ្លាប់ដាំដុះបានឡើយ ដោយគេអះអាងថាមានកងទ័ពនៅចាំហាមឃាត់លោកហងសាយុទ្ធមានសេចក្តីរាយការណ៍ពឹសដាជំនាញរឿងនេះប្រជាពលរដ្ឋចំនួន43គ្រួសារនៅសង្កាត់កូនគ្រៀលក្រុងសំរោងនៃខេត្តឧត្តរមានជ័យអំពាវនាវឲ្យប្រមុខរដ្ឋាភិបាលជួយអន្តរាគមន៍ទៅលើបញ្ហាចំនួនដីស្រែរបស់ពួកគេដែលកងទាហានកំពុងតែហាមឃាត់មិនឲ្យចូលទៅដាំដុះក្នុងពេលបច្ចុប្បន្ននេះ ក្រុមអ្នកភូមិនៅរស់នៅជិតបង្កាយនិងបន្ទាត់ព្រំដែនខ្មែរថៃប្រួយបារម្ភថាប្រសិនបើពួកគេនៅតែខ្វះដីធ្វើកសិកម្មចិញ្ចឹមជីវិតហើយរដ្ឋាភិបាលមិនដោះស្រាយទេនោះគឺមិនយូរមិនឆាប់ពួកគេនឹងនាំគ្នាធ្វើចំណាកស្រុកទៅរកការងារធ្វើនៅឯប្រទេសថៃអស់ជាមិនខានស្ត្រីម្នាក់ក្នុងចំណោមអ្នកភូមិអូខ្ចៅដែលអង្គុយនៅផ្ទាល់ដីបង្ហាញទឹកមុខក្រៀមក្រំគឺអ្នកស្រីសេងរ៉េត អ្នកស្រីមានប្រសាសន៍ថាជាច្រើនឆ្នាំមកហើយអ្នកស្រីមានដីស្រែទំហំ15ហិកតាដោយចាយទៅឲ្យកូនកូនចំនួន5នាក់រយៈពេល2ឆ្នាំមកនេះដីស្រែរបស់គាត់ភាគច្រើនត្រូវទាហានយកទៅធ្វើជាតំបន់អភិវឌ្ឍហើយហាមឃាត់មិនឲ្យចូលទៅធ្វើស្រែទៀតទេអ្នកស្រីសេងរ៉េតត្អូញត្អែរថារយៈពេល2ឆ្នាំមកនេះគ្រួសាររបស់គាត់មិនមានស្បៀងអាហារគ្រប់គ្រាន់ទេដោយសារតែគ្មានដីធ្វើស្រែខ្ញុំរស់ដីស្រែធ្វើស៊ីចិញ្ចឹម
บ่รอดได้บัญชีทาริยะเปิลปีឆ្នាំจวบๆគ្នាមកនេះរូបលោកព្យាយាមចូលទៅធ្វើស្រែចំការនៅតំបន់ដែលទាហានដកហូតយកនោះក៏ប៉ុន្តែត្រូវកងទាហានហាមឃាត់ព្រមទាំងចាប់ដកហូតយកសម្ភារៈធ្វើកសិកម្មខ្លះផងគេប្រាប់ថាមិនអោយយើងចូលទៅធ្វើបើយើងចូលទៅធ្វើទាហានគេចាប់ខ្ញុំទៅដាំទៅលោកដាំអុយគេដាក់ចូលអស់ដាំទៅសក់ដាំឥឡូវក៏គេកាប់គល់ចូលអស់ហើយខ្ញុំទៅមើលក៏តាមហ្មូឃើញគេដើរលឿនហ្មូខ្ញុំក៏មានធ
ពលរដ្ឋលោកលងសុយលេខសាយសពីម្នាក់ទៀតដែលចូលនិវត្តន៍មកជាជនស៊ីវិលលោកលងសុយបានត្អូញត្អែថាតាំងតែពីរូបលោកឈប់ធ្វើទាហានហើយមករស់នៅក្នុងជីវភាពជាប្រជាពលរដ្ឋវិញគឺទីពឹងលើដីស្រែចំការប៉ុន្តែបើដីស្រែចំការរបស់គាត់ត្រូវទាហានយកទៅធ្វើជាតំបន់អភិវឌ្ឍន៍ហើយពលរដ្ឋចូលទៅធ្វើស្រែមិនបានដូច្នេះតើឲ្យគ្រួសាររបស់គាត់រស់នៅយ៉ាងដូចម្តេច លោកលងសុយបញ្ជាក់ថារយៈពេល2ឆ្នាំមកនេះនៅពេលដែលប្រជាពលរដ្ឋមានទំនាស់ដីធ្លីជាមួយទាហានគឺមេភូមិនឹងចៅសង្កាត់មិនដែលយកចិត្តទុកដាក់ជួយដោះស្រាយទេមានតែគម្រាមកំឲ្យអ្នកភូមិតវ៉ាឲ្យមេភូមិនឹងកំសោអាមើងងាយជាប្រទេសខ្លួនឯងខាងពេកឲ្យឆ្លាញ់ជាប្រទេសផងស្អីបលរត់តាហានបើអត្រមេភូមិទៅជួបានដល់អត្រជាប្រទេសឬគួយយន់ឬគ្នាទៅជីកចងជីកដាមទៅបាយត្រៃបាញ់មិនបានបាញ់គ្នាអញ្ចឹងខ្ញុំស
จ้าวกับเบื่อเนี่ยบอกกูยันได้เบื่อกะเนี่ยมาครูได้ดักยุงกัดเชอลังรับนารับในดักหลังรุ่งหลังเพลาอัดได้เนี่ยนาจับผ่องเนี่ยภูมิโอกจ้าวไอ้ดังทัดติเฮียนได้เมียนตุ่มน้อได้ทลีเจมวยปุ่กเกโนกาลปีมุนคือเจ้าองกับเพียประจำตื้อตีใบปนแต่ปัจจุบันเกมันดังทัดโดเต้าเจ้าองกับเพียเอาไว้เตตัวเชียงนาอาซีเซไรมันอาจไฟรอกเลยตุรสัตดำใบตุ่มเนี่ยตำนองไม่บัญชีกาโยเทียตีนุสมกาชลายตอบจมปูกาจอดประกันระบบเนี่ยภูมิบานทายังนาโนลาวิโนทงไอตีประมูลไคมินีก่อนตายอภิบาลไคโรดอมเมียนเจลูกซอทวีเมียนประสาธาตามโลกสาวเชียวได้ดำบอลนุกาลปีมันตอนเฟอร์เพลากระวัดปรุงแดนคือกองตัวบันสนาสมตุริยรัฐทาภิบาลโรฮูดอมเมียนอนุกรดสำหรับเฟอร์จีดำบอลอภิวัตโยธีนปีได้รถทัพิบาลสำหรับฟื้นเพลากระวัดปรุงแดนเลขหาสับประบายหมอกก็เมียนประชีพประวัติโจลเตารุนเอาเชียบันตอบันตอบลูกซอทาวีบัญเจธาเมียนประชีพประวัติคลาบันโจลเตารุนเอาดมบันโนระยะปีใบบุญชนะมนหนึ่งคลาติสเติบแต่โจลเตารุนเอาทำไมปนอกเชียมูลไฮได้ปีบะดอสไรขยมบันสายเชียงไรเนี่ยคลาเติบมันนอไม่ยืนนี่เนี่ยคลาเติบมาปีชนะมใบชนะมเนี่ยจังขยมสู้ก็ท้าตายืนกันกับได้ในปีนี้ปีชนะมได้หายบันได้ยังมาปีนะมินิคัสนามปีกันมาตอนก็อัดตอนมีท่าก็ชอบก็มินอันกระดับไปตู้สุนัขบริษัททางวิบากคือมันมีนเอาการถึงลูกในได้กิจการสำรวจรู้เรื่องยึดจักรเชียงเนี่ยยังแกล้งกระพงแต่คัดคำมาฝ่ายปัญหาในหายเอาการมีนไอ้กระซ่าไอ้ให้การกลับไอ้ในกระไรน่าอัดปวดประกอบตัวเชียงนาเนี่ยสำรวจสำรู้สมาคมกาเปียสุดมนุษย์อัดหอกไข่รถดอมเชยโลกไซนารินรอกเคืองถ้าขนมจำนำเนี่ยภูมิโอกชาวเดลกำปงมีนตมนอได้ทลีเชมวยเตียนโนคือมีนคลาจีอัตไตตะเตียนขมายกระห้องหอยบานรูนูทเฟอร์ไซจำกาโนดมบอนนูเชียยูมอกหายจับตังแต่ปีกรมอุตเตรียมขมายกระห้องจงกล่าวปลายคลุนจอจูลจิมวยเรียรัฐาพิบาลขนมชนำมวยปอนประมูลรอยเก้าสับประใบมวยปอนประมูลรอยเก้าสับประบูลมอกมาเลยลูกชายนารินมันเจาะทับปัญหาจำรู้ได้ทลีตินโนคือเมียนเพียบสมกสมานเจียคลังโดยซาเตเมียนเนี่ยรกซีรถกาคลากึมปงตายจูนเรื่องกระไดนี่ฟื้อเอาองกาสุดมนุกราวรถาพิบาลปีบาทฟื้อกาจุมเจริญพนายเพลาฉบับดำใบจุยดอนเนี่ยภูมิได้ร้องครัวเปิดประกาศขยมทองสาวยุทธอาซีเซรัยเรียกาปีไข่เสียมเรียบលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VTV Asia Serai ជាភាសាខ្មែរសម្រាប់ព្រឹកថ្ងៃអាទិត្យនេះចាប់តែប៉ុណ្ណេះមុននឹងគោរពលាខ្ញុំបាទសូមអរគុណលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលគាំទ្រការផ្សាយរបស់យើងខ្ញុំខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារ Asia Serai ទាំងអស់សូមជូនពរលោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារនិងញាតិសន្តានឲ្យទទួលបាននូវសុភមង្គលក្នុងគ្រួសារនិងមានសុខភាពរាល់ការធ្វើដំណើរទាំងឡាយរបស់លោកអ្នកខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះអរុនសួស្តី